សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាបាទលោកថៃសាវឿនតើរដ្ឋាភិបាលអាចមានដំណោះស្រាយបែបណាឬកំពុងមានពងទាចុះថ្លៃធ្លាក់ថ្លៃនេះបាទ បាទជាដំបូងសូមជម្រាបសួរលោកពូហាសានហើយសូមជម្រាបសួរប្រិយមិត្តដែលកំពុងតាមដានការផ្សាយរបស់សារព័ត៌មានកម្ពុជាសាស្ត្រខ្មែរបាទរួមជាមួយលោកវិសុទ្ធដែលជាវាគ្មិនដែលកំពុងតែបានជជែកពិភាក្សាអំពីបញ្ហាពងមួននិងពងទាធ្លាក់ថ្លៃនេះផងដែរបាទអាចារ្យកាប៉ាត់បើយើងនិយាយអំពីបញ្ហាទីផ្សារកសិកម្មរបស់ ប្រតិកម្មពុជាវាមិនចម្លែកទេឲ្យតែរដូវប្រមូលផលឬរដូវអំណោយផលនៃការផ្ដល់ផលផលិតផលកសិកម្មដូចជារដូវប្រមូលផលស្រូវរដូវអីផ្សេងៗហ្នឹងតែងតែកើតមាននៅបាតុភាពកើតឡើងទៅលើបញ្ហាទីផ្សារដែលកើតមានស្ទើរតែជិតដល់ឆ្នាំមកហើយហើយគ្រាន់តែបញ្ហា វិស័យកសិកម្មពិសេសទីផ្សារកសិកម្មហ្នឹងគឺវាអាស្រ័យទៅលើមុខដំណាំរបស់ប្រជាពលរដ្ឋនិងការចិញ្ចឹមរបស់ប្រជាពលរដ្ឋខ្ញុំលើកកន្លងមកយើងមានបញ្ហាជ្រូកធ្លាក់ថ្លៃយើងមានបញ្ហាដូងប្រេងធ្លាក់ថ្លៃយើងមានបញ្ហាកៅស៊ូធ្លាក់ថ្លៃបញ្ហាមិនរឹកធ្លាក់ថ្លៃរហូតមានបញ្ហាស្រូវធ្លាក់ថ្លៃទៅទៀតបាទអញ្ចឹង ជាជំងឺមួយដែលតាមរួមឬក៏រាតត្បាតនឹងគឺជាជំងឺរ៉ាំរ៉ៃមួយរបស់ប្រជាពលរដ្ឋជាពិសេសគឺប្រជាកសិករដែលជាអ្នកផលិតបានជួបនៅក្នុងប្រទេសកម្ពុជាហើយបើសិនបើយើងនិយាយថាបញ្ហានេះទើបតែកើតមានឡើងនោះខ្ញុំគិតថាវាជាបញ្ហាទៅតាមមុខទំនិញឬក៏កើតឡើងទៅតាមមុខ ដល់ដែលកសិករបានដាំទេប៉ុន្តែបើយើងនិយាយជារួមអំពីបញ្ហាទីផ្សារទៅលើផលិតផលកសិកម្មនោះគឺជាប្រសាជាងនោះគឺជាជំងឺធំសម្រាប់ប្រជាបាលនិងវាកាត់ដោយរាជរដ្ឋាភិបាលកម្ពុជាបាទសំណួរតើនឹងមានបញ្ហានឹងមានយុទ្ធសាស្ត្រនិងវិធីសាស្ត្រណាក្នុងការដោះស្រាយជួយដល់ប្រជាពលរដ្ឋនិងជួយដល់កសិករនៅលើបញ្ហាបច្ចុប្បន្នដែលចោទឡើង អាជាស្រ័យណាដើម្បីដោះស្រាយបញ្ហាទាំងអស់ហ្នឹងទី1គឺក្រសួងកសិកម្មក៏ដូចជារដ្ឋាភិបាលរួមជាមួយស្ថាប័នពាក់ព័ន្ធផ្សេងៗទៀតពិសេសគឺដៃគូអភិវឌ្ឍន៍ត្រូវតែគិតអំពីជំនាញនិងចំណេះដឹងពាក់ព័ន្ធនឹងបច្ចេកទេសពិសេសបច្ចេកទេសក្នុងការចិញ្ចឹមបច្ចេកទេសក្នុងការកែច្នៃបច្ចេកទេសក្នុងការស្វែងរកព័ត៌មានទាក់ទងនឹងព័ត៌មានទីផ្សារនិងបច្ចេកទេសក្នុងការ ទំនាក់ទំនងក៏ដូចជាបច្ចេកទេសក្នុងការត្រួតពិនិត្យនិងវាតម្លៃអំពីផលិតផលកសិផលរបស់ប្រជាពលរដ្ឋដល់មន្ត្រីរបស់ខ្លួនដើម្បីធានានិងរៀបចំផែនការជាយុទ្ធសាស្ត្រក៏ដូចជារៀបចំផែនការដោះស្រាយបន្ទាន់ចំពោះមុខប្រសិនបើករណីនៃការកើតមានឡើងទៅលើបញ្ហាទីផ្សារដោយផលិតផលកសិកម្មឬកសិឬផលិតផលកសិកម្មឬក៏ការចិញ្ចឹមសត្វ ជាដើមរបស់កសិករទី2យើងក៏ត្រូវពិនិត្យអំពីផលិតកម្មនិងពិធីកម្មដល់កសិករដែរផលិតកម្មនេះលោកវិសុទ្ធបានលើកឡើងអញ្ចឹងគឺថាសូម្បីតែលោកជាអ្នកនយោបាយហើយលោកក៏ជាអាជីវករដែរមានឃើញមានការព្រួយបារម្ភខ្លាំងហើយទៅលើបញ្ហាលក់ផលិតផលពិសេសផលិតកម្មដែលមានហើយហ្នឹងគឺมันអាចលក់ចេញទៅកាន់ទីផ្សារបាន ហើយលក់ចេញបានដែរប៉ុន្តែមានតម្លៃថោកសំណួរបានមិនសួរថាតើយើងដោះស្រាយបានមិនអាចារ្យកាពិតណាស់ពងមួនពងទាលោកខាសានយើងអាចទៅកែច្នៃវាប្រសិនបើរដ្ឋាភិបាលក៏ដូចជាស្ថាប័នពាក់ព័ន្ធមានអារ៉ោមានការយកចិត្តទុកដាក់បន្តិចបន្ថែមទីនោះគឺអាចស្វាស្វែងរកវិធីសាស្ត្រក្នុងការកែច្នៃពងមួនពងទាទៅធ្វើជានំទៅជាបង្អែមកញ្ចប់លក់ទៅកាន់ទីផ្សារបាន ខ្ញុំពីដើមខ្ញុំធ្លាប់បានអានសិភើស្ដីអំពីអ
ការកែឆ្នៃដំណាប់ឬក៏ការកែឆ្នៃនំគេហៅថានំពងទាដែលរៀបចំដោយសម្តេចព្រះបកូណាព្រះបាទនរោត្តមសីហនុក្នុងពេលសម័យសង្គមរាស្ត្រនិយមឃើញថាផលិតផលកសិកម្មបានលក់និងចែកចាយជាបង្អែមជាម្ហូបអាហារឬក៏ជាវត្ថុកែឆ្នៃស្ទើរតែពាសពេញក្នុងប្រទេសកម្ពុជាហើយពេលនោះទីផ្សោតគឺថាมันមានបញ្ហាធ្លាក់ចុះនៃតម្លៃទីផ្សារទេហើយបញ្ហាទីផ្សារនេះផងដែរយើងចង់ខ្ញុំចង់ទាញចំណាប់អារម្មណ៍របស់ប្រិយមិត្តទាំងអស់ក៏ដូចជាបងប្អូនបានជាថានៅក្នុងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាដែលជាកំពូលច្បាប់ហ្នឹងបានចែងច្បាស់ណាអំពីមាត្រា60ដល់62 63អនុញ្ញាតអំពីរដ្ឋត្រូវតែធានាអំពីការលើកកម្ពស់នៅទីផ្សារសំរុំសម្រាប់ផលិតកម្មកសិកម្មដល់ប្រជាពលរដ្ឋហើយសម្រាប់រឿងទី3នោះគឺតាក់ទងនឹងការស្តុកទុកការចែកចាយនិងការស្វែងរកទីផ្សារហើយជាការពិតយើងបានឃើញអំពីការលើកឡើងរបស់ក្រសួងកសិកម្មសេចក្តីប្រកាសព័ត៌មានដែលចុះថ្ងៃទី23ខែធ្នូកន្លងមកថាបញ្ហានៃការធ្លាក់ថ្លៃនេះកើតឡើងដោយសារតែអ្នកលក់ប៊ីឆាអ្នកលក់លតឆាអ្នកលក់អេផ្សេងផ្សេងហ្នឹងឈប់បរិភោគពងមាន់ពងទាបែរជាទៅហូបជាមួយនឹងត្រីចំនួនវិញអាហ្នឹងវាជាការលើកឡើងនៅទឹកភាពមួយប៉ុន្តែអ្វីដែលយើងគិតគិតនោះថាតើប្រសិនបើយើងមានផលិតភាពកសិករដែលអាចមានផលិតភាពមានទុនអាចផលិតភាពឬក៏ផលិតបានខ្លួនឯងហ្នឹងតើរត់ទៅស្វាស្វែងរកទីផ្សារក៏ដូចជារកស្ថាប័នដៃគូក៏ដូចជាក្រុមហ៊ុនឯកជនណាដើម្បីយកមកធ្វើការវិនិយោគកែច្នៃនៅផលិតផលក៏បានជាជាងយើងធ្វើសេចក្តីប្រកាសដើម្បីបញ្យល់ទៅប្រជាពលរដ្ឋជាសេចក្តីប្រកាសមួយហើយប៉ុន្តែមុខងារបន្ថែមទីនេះក៏សូមត្រូវតែគិតទៅលើបញ្ហាហ្នឹងហើយអាគួរឲ្យឆ្ងាយនោះយើងឃើញថាប្រជាពលរដ្ឋខ្មែរនេះសប្តាហ៍ថ្ងៃក្នុងប្រទេសកម្ពុជានេះគឺកសិករខ្មែរគឺធ្វើកសិកម្មដោយខ្លួនឯងចិញ្ចឹមសត្វដោយខ្លួនឯងលក់ដោយខ្លួនឯងរស់ដោយខ្លួនឯងណាអបិបណ្ដាប្រទេសនៅក្នុងអាស៊ានដែលមានការយកចិត្តទុកដាក់ពីសំណាក់រដ្ឋាភិបាលនិងស្ថាប័នពិសេសស្ថាប័នក្រសួងកសិកម្មឬក៏ស្ថាប័នមហូបអាហារនៃផ្នែកនយោបាយឋានមួយៗរបស់ក្រសួងដូចជាប្រទេសថៃដូចជាប្រទេសវៀតណាមនិងប្រទេសផ្សេងផ្សេងទៀតគេមានការធ្វើពីនយោបាយក្នុងការនាំចេញនៅផលិតភាពក៏ដូចជាផលិតផលកសិកម្មពីប្រទេសគេទៅកាន់ប្រទេសផ្សេងៗដូចជាសហភាពអឺរ៉ុបនិងប្រទេសសហរដ្ឋអាមេរិកឬក៏ប្រទេសចិនអីជាដើមអញ្ចឹងក្នុងនេះដែរក្នុងនាមជាប្រទេសក្នុងរដ្ឋជាសមាជិកអាស៊ានខ្ញុំគិតថារដ្ឋាភិបាលក៏ដូចជាក្រសួងពាក់ព័ន្ធលោកអាចសម្លឹងទៅលើទីផ្សារក៏ដូចជាសម្លឹងមើលទៅលើការកែច្នៃវត្ថុធាតុដើមឬក៏ផលិតផលកសិផលរបស់ខ្មែរដែលគាត់បានចិញ្ចឹមបាននិងផលិតបានហ្នឹងហើយខ្ញុំតេកអនឹងសរសើរទោះបីជាតម្លៃថោកប៉ុន្តែខ្ញុំឃើញប្រជាពលរដ្ឋខ្មែរបានធ្វើការយកចិត្តទុកដាក់ដោយប្រើនៅកម្លាំងញើសឈាមខ្លួនឯងធនធានខ្លួនឯងរកសម្បត្តិខ្លួនឯងចាំដោយខ្លួនឯងដែលគ្មានការផ្ដល់ឯកទេសខ្លួនឯងហើយរស់ដោយខ្លួនឯងអញ្ចឹងនេះជាការប៉ុន្តែអ្វីដែលត្រូវដោះស្រាយនឹងគឺការកែច្នៃគឺជាការស្វែងរកទីផ្សារលក់នៅផលិតផលរបស់ផងដែរបាទបាទខ្ញុំសូមភ្ជាប់សំណួរក្នុងរឿងនឹងបន្តិចទៀតបាទខ្ញុំបានព្រិនបានដូចថាអូសចេញមកពីរឿងពងមាន់ពងទាដែលសេះសល់គោនៅតាមខេត្តខ្លះតាមកសិដ្ឋានខេត្តខ្លះនោះខ្ញុំចង់សួរចេះវិញកលេចមើលមកជ្រុងទៀតនៅក្នុងដូចថាទីផ្សារសេរីសេដ្ឋកិច្ចក្នុងទីផ្សារសេរីជាមូលដ្ឋានតម្លៃទំនិញក្នុងទីផ្សារសេរីជាទូទៅឡើងចុះទៅតាមតម្រូវការរបស់អ្នកប្រើប្រាស់ឬអ្នកបរិភោគឬវាឡើងចុះទៅតាមភាពសម្បូរហូរហៀរចាក់ធាហៅថាអតិរេកឬភាពមិនសម្បូរបរិបោមិនសម្បូរហៅថាអត្តខាត់ខ្សត់មិនសម្បូរផលិតផលឬវត្ថុធាតុដើមតើរឿងពងមាន់ពងទាចុះថ្លៃថោកដូចនេះអាចមកពីកត្តាក្នុងទីផ្សារដោយរៀបរាប់មកនេះទេឬក៏មកពីភោជនីយដ្ឋានខ្លះបិទទ្វារដោយសារគ្មានមនុស្សចូលបរិភោគក្នុងពេលមានជំងឺ COVID-19 ហ្នឹងបាទតាមការសង្កេតឃើញរបស់លោកអ្វីដែលខ្ញុំសម្លឹងឃើញនៅកត្តាចំនួន5ដែលកើតមានឡើងទាក់ទងនឹងការធ្លាក់ចុះនេះធ្លាក់ថ្លៃនេះទី1យើងឃើញថាការនាំចូលផលិតផលបសុសត្វពីប្រទេសជិតខាងនៅមួយចំនួនខ្ញុំមិនសំដៅទៅលើតាពងមួនពងទាទេប៉ុន្តែយើងសំដៅទៅលើផលិតផលផ្សេងផ្សេង
ផងដែរគឺការមានឡើងនៅពេលដែលមានផលិតផលការមាននាំចូលមកច្រើនច្បាស់ណាស់អ្នកទិញនិងអ្នកបរិភោគទៅលើពងមាន់ពងទាមួយចំនួនច្បាស់ជាគាត់កាត់បន្ថយគាត់ទៅគិតនឹងការផ្លាស់ប្ដូរអារម្មណ៍ឬក៏ផ្លាស់ប្ដូរនឹងរសជាតិម្ហូបរបស់គាត់ហ្នឹងទៅនៅគ្រឿងឧបភោគបរិភោគផ្សេងផ្សេងទៀតដែលពួកគាត់ចង់បរិភោគហ្នឹងជារឿងទី1រឿងទី2គឺយើងឃើញថាមានការកើនឡើងដែរនៃអ្នកធ្វើការប្រកបមុខរបរកសិកម្មដោយយើងមើលឃើញថាក្នុងការរងផលប៉ះពាល់ដោយសារ COVID-19 ប្រជាពលរដ្ឋខ្មែរឬពិសេសបងប្អូនដែលមានធនធានដែលបាត់បង់ការងារធ្វើពិសេសអ្នកដែលធ្លាប់ធ្វើការក្នុងវិស័យទេសចរណ៍ឯហ្នឹងគាត់បានផ្លាស់ប្ដូរឬក៏ឈប់ពីការងារទាំងអស់ហ្នឹងហើយសន្សំទុនដែលគាត់សន្សំខ្លះខ្លះមកប្រកបមុខរបរកសិកម្មដូចជាចិញ្ចឹមសត្វដាំបន្លែនៅតាមភូមិស្រុករបស់គាត់វិញពីព្រោះថាបើសិនជាគាត់បាត់បង់មុខរបរដោយសារតារងផាក់ពលនៃវិស័យទេសចរណ៍ទៅហើយហ្នឹងអញ្ចឹងតើគាត់មានជម្រើសឯណាទៀតដើម្បីធ្វើការប្រកបមុខរបរអញ្ចឹងគាត់មានតែងាកមកការកែច្នៃឬក៏ប្រើប្រាស់នៅធនធានដីធ្លីរបស់ពួកគាត់ឬក៏ប្រើប្រាស់ថវិកាធនធានដែលគាត់បានសន្សំទុកកាលពីគាត់ធ្វើការងារក្នុងវិស័យអត្តភាពវិស័យទេសចរណ៍សេវាកម្មមួយចំនួនហ្នឹងគាត់ទៅប្រកបមុខរបរវិស័យកសិកម្មដើម្បីធ្វើយ៉ាងម៉េចទាញយកផលកម្រៃខ្លះៗក្នុងការជួយគ្រប់គ្រងទៅលើជីវភាពទៅលើមុខរបររបស់ពួកគាត់ទ្រាំនឹងជំងឺ COVID ដែលកំពុងរីករាលដាលហ្នឹងបានផុតរលត់ទៅវិញហើយអាចធ្វើឲ្យវិស័យទេសចរណ៍ដែរទៀតដងនឹងវិស័យទេសចរណ៍នេះផងដែរលោកហាសានជាការពិតហើយផលិតផលចំណីអាហារផលិតផលកសិកម្មគឺធ្វើសម្រាប់មនុស្សបរិភោគសម្រាប់វិស័យទេសចរណ៍ដែលទេសចរណ៍យើងគិតថាផលិតផលដែលអាចលក់ដាច់សន្តាគារឬផលិតអីគឺលុះត្រាតែមានភូមិអញ្ចឹងប៉ុន្តែដោយសារតែករណី COVID-19 យើងដឹងថានៅតាមភោជនីយដ្ឋាននៅតាមហាងមួយចំនួននៅក្នុងខេត្តក្រុងក្នុងប្រទេសកម្ពុជាមួយចំនួនរួមជាមួយនឹងបរទេសផងស្ទើរតែបិទទ្វារទៅហើយលើវិស័យទេសចរមនុស្សឡើងមានមកហើយពីមុនមនុស្សដើរទេសចរស្ទើរតែជន់ជើងជន់មេជើងគ្នាស្អត់ប៉ុន្តែឥឡូវនេះយើងថាកន្លែងមួយមួយខ្សត់អញ្ចឹងកាលណាខ្សត់មនុស្សក្នុងការបរិភោគយើងគិតថាផលិតផលឬក៏ផលិតភាពរបស់កសិករដែលផលិតសម្រាប់ផ្គត់ផ្គង់ទៅលើមុខម្ហូបចំណីអាហារដល់អ្នកទេសចរហ្នឹងច្បាស់ជាមានការចាល់ឬក៏មានការកើនឡើងដោយសារតែមានអ្នកបរិភោគបាទទី2ផលប៉ះពាល់ផងដែរគឺការចាយវាយត្បិតត្បៀននឹងការសន្សំចាយរបស់ប្រជាពលរដ្ឋនិងអ្នកទិញជាលោកហាសានដឹងហើយថាដោយសារតែអភិបាលក្នុងការរកចំណូលធនធានអញ្ចឹងប្រជាពលរដ្ឋខ្មែរមានការចាយវាយសូម្បីតែខ្ញុំមានការចាយវាយរដ្ឋបတ်នឹងសន្សំសំចៃជាងមុនដោយសារតែប្រាក់ចំណូលត្រូវបានរងផលប៉ះពាល់ដោយសារជំងឺ COVID-19 អញ្ចឹងគាត់មិនអាចដើរទេសចរបានទេដើរនៅបនទានម្ដងម្កាលខុសពីពេលមុនជំងឺ COVID-19 រីករាលត្បាតគឺថាឲ្យតែរៀងរាល់ថ្ងៃចុងសប្ដាហ៍សៅរ៍អាទិត្យគឺច្បាស់គឺប្រជាពលរដ្ឋខ្មែរទៅដើរកំសាន្តហើយកាលណាដើរកំសាន្តទៅគាត់ត្រូវការហត់ហែវអីចឹងគាត់បរិភោគទៅលើផលិតផលម្ហូបអាហារនិងចំណីអាហារហើយមួយវិញទៀតឃើញថាបញ្ហានៃការលក់បញ្ហាមួយចំនួនដែលយើងកើតមាននោះគឺផងដែរគឺថាកង្វះព័ត៌មានអំពីទីផ្សារហើយនឹងការចងក្រងគ្នាជាបណ្ដាញជាសហគមន៍របស់កសិករដែលជាអ្នកផលិតហ្នឹងនៅមានកម្រិតនៅឡើយនៅពេលដែលពួកគាត់អាចបានចងក្រងគ្នាមិនបានមានព័ត៌មានគ្រប់គ្រាន់ទៅលើទីផ្សារធ្វើឲ្យពិបាកក្នុងការរកទីផ្សារឬក៏រកអ្នកទទួលទិញក្នុងការទទួលទិញនៅផលិតផលឬក៏ផលិតភាពកសិកម្មរបស់ពួកគាត់អាចបានដើម្បីលក់ទៅកាន់ទីផ្សារឬក៏លក់ទៅកាន់ដៃក៏ស្ថាប័នផ្សេងៗទៀតដើម្បីជួយទិញពួកគាត់ផងដែរបាទបាទសូមអរគុណលោកថេងសាវឿនលោកថេងសាវឿនមានប្រជាពលរដ្ឋប្រជាកសិករខ្មែរជាច្រើនទៀតក្រៅតែពីរឿងបញ្ហាមន់ទាពងមន់ពងទានេះដូចថាមានដំណាំខ្លះដូចជាត្រឡាចជាដើមផលិតបានមកហើយគោចាក់ធាគ្មានទីផ្សារបាទយើងក៏រដ្ឋាភិបាលក៏មិនដឹងជាមានចម្លើយយ៉ាងណាដែរក្នុងរឿងអស់នោះបាទបាទមុខខ្ញុំចង់ជម្រាបសួរលោកថាមុខរបរចិញ្ចឹមមន់ទាភ្ញោះសុទ្ធលក់ដូចជាមិនខុសពីមុខរបរដតីទៀតទេប្រជាពលរដ្ឋរកស៊ីតាមគ្នាឃើញគេរកបានលក់ដាច់ក៏ចាប់ផ្ដើមរកស៊ីដូចគេលុះដល់រកស៊ីដូចគ្នាច្រើនគ្នាពេកទៅផលិតផលវកសល់លក់
ចេញមិនទាន់បាទតើលោកមើលឃើញថាកសិករចិញ្ចឹមមាន់ទាដោយកសិករដំណាំដូចទីទៀតដែរឬទេតើលោកដឹងទេថាខេត្តណាមានកសិដ្ឋានចិញ្ចឹមទាយកពងលក់ច្រើនជាងគេបាទអរគុណលោកពូហាសានជាការប៉ិតដោយខ្ញុំបានរៀបរាប់ពីដើមអញ្ចឹងថាបញ្ហាទីផ្សារទៅលើផលិតផលកសិកម្មរបស់ប្រជាជនកម្ពុជាយើងសប្តាហ៍នេះមិនមែនជាបញ្ហាថ្មីឬក៏ជាបញ្ហាចម្លែកទេគឺជាបញ្ហាដែលកើតមានយូរហើយប៉ុន្តែអាស្រ័យទៅតាមរដូវកាលនីមួយៗនៃដែលកើតមានឡើងទៅលើបញ្ហាកង្វះទីផ្សារបាទនិយាយជារួមទៀងបញ្ហាបន្លែផ្លែឈើដូចជាតឡាចដូចជាល្ពៅដែលលោកពូហាសានបានលើកឡើងរួមជាមួយប៉ងទីឬក៏សាច់មួនសាច់ទាកដៅចុះបាទគឺមានន័យថាបើយន្តការនៃការរៀបចំរបស់រដ្ឋាភិបាលពិសេសក្រសួងកសិកម្មដែលជាក្រសួងទទួលបន្ទុកសម័យហ្នឹងមានយន្តសាស្ត្រក្នុងការដោះស្រាយឲ្យបានជោគជួនតាមរយៈការចុះជ្រោះយោបល់ឲ្យបានទៀងទាត់ឬក៏រៀបចំវេទិកាកសិកម្មទៅតាមភូមិឃុំស្រុកដើម្បីធ្វើយ៉ាងម៉េចស្រាវជ្រាវនិងប្រមូលក្តីកង្វល់ក៏ដូចជាប្រមូលទិន្នន័យបន្ថែមទៀតថាតើតំបន់នីមួយៗរបស់ក្នុងប្រទេសកម្ពុជារបស់កសិករហ្នឹងមានផលិតភាពកសិកម្មអីខ្លះហើយបន្ទាប់មកយើងចាប់ផ្ដើមរៀបចំផែនការក្នុងការតាក់ទាញពាណិជ្ជកម្មវិនិយោគឬក៏ដៃគូផ្សេងៗពីសំណាក់ទាំងក្នុងស្រុកនិងក្រៅស្រុកបាទហើយប្រយុទ្ធគឺតាក់ទងតឡាចអីរឿងអីហ្នឹងគឺយើងថាប្រសិនជាពេលវាទុំទៅយើងអាចកិនតឡាចធ្វើទៅជាភេទជាបណ្ដាប្រទេសមួយចំនួនណាធ្វើជាប្រទេសជាធ្វើជាបាទតតមានរោងចក្របាទបាទគឺអាចកែឆ្នៃជាសិប្បកម្មបានលោកពូបាទបាទខ្ញុំនេះធ្លាប់មានបទពិសោធន៍ទៅសិក្សានៅបណ្ដាប្រទេសអាហ្វ្រិកកណ្ដាលប្រទេសអេស៊ីបបាទគឺជាតំបន់វាលខ្សាច់អាចធ្វើផលិតផលកសិកម្មបានល្អដូចប្រទេសកម្ពុជាផងក៏ប៉ុន្តែយើងឃើញថានៅទីកន្លែងនោះគេអាចរៀបចំឲ្យមានប្រព័ន្ធនៃការរៀបចំកែច្នៃនៅផលិតផលរបស់ប្រជាពលរដ្ឋរឿងទី1រឿងទី2ទៀតគឺយើងគិតអំពីការផ្ដល់នៅបច្ចេកទេសនិងផ្ដល់នៅធនធានក្នុងការគាំពៀដល់កសិករក៏ដូចជាប្រជាពលរដ្ឋដែលគាត់ធ្វើការប្រកបមុខរបរនឹងថាតើគួរតែមានកញ្ចប់ថវិកាយ៉ាងដូចម្តេចដើម្បីជួយគាំពៀទៅដល់ពួកគាត់ក្នុងការចិញ្ចឹមក្នុងការផ្លាស់ប្ដូរនៅមុខរបរឧទាហរណ៍ថាលោកវិសុទ្ធលើកឡើងអំពីការចិញ្ចឹមទាក្នុងពេលបច្ចុប្បន្នបានពងទាឲ្យបណ្ដាលក់អញ្ចឹងតើគួរតែមានកញ្ចប់ថវិកាយ៉ាងម៉េចដើម្បីជួយដល់គាត់ដែលមានពងទាហ្នឹងរៀបចំឲ្យមានសកម្មកែឆ្នៃពងទាពីពងទាស្រស់ទៅជានំពងទាឬក៏អាហារបំពន់ឯផ្សេងៗដែលខ្ញុំគិតថាអាហារបែបនេះវាមានការគាំពៀនឹងជួយទៅដល់សុខភាពរបស់មនុស្សផងដែរព្រោះរសជាតិសុទ្ធនេះជាចំណុចដែលគិតគូររឿងទី2ដែលយើងត្រូវគិតពិចារណាថែមទីនឹងដោយលោកបានវិសុទ្ធបានលើកឡើងអញ្ចឹងថារឿងពងទានេះខ្ញុំក៏បានតាមដានព័ត៌មានដែរប៉ុន្តែខ្ញុំមិនទាន់បានចេញព្រឹត្តិការណ៍ព្រោះខ្ញុំត្រូវការប្រមូលរឿងរ៉ាវនៅបណ្ដាខេត្តផ្សេងៗទៀតការចិញ្ចឹមទាយើងឃើញថាប្រជាពលរដ្ឋចិញ្ចឹមនៅតាមបណ្ដាតំបន់ដែលមានទឹកមធ្យមអាចចិញ្ចឹមបានដូចជាខេត្តព្រៃវែងខេត្តកណ្ដាលខេត្តតាកែវឬក៏ខេត្តស្វាយរៀងអីជាដើមនោះគឺគាត់នៅតែមានការចិញ្ចឹមបាទតបណៃបើយើងមើលឃើញផលិតផលដោយលោកវិសុទ្ធបានលើកឡើងអញ្ចឹងគឺថាការនាំចូលពីប្រទេសជិតខាងហ្នឹងគឺនៅតែមានទោះបីជាមានការចេញបទបញ្ជាឬក៏ចេញមានសេចក្តីណែនាំប៉ុន្តែនៅកម្រិតថ្នាក់ក្រោមហ្នឹងនៅតែមិនទាន់បានអនុវត្តបានហើយដោយលោកវិសុទ្ធលើកឡើងអញ្ចឹងពងមួនពងទាផលិតផលកសិកម្មផ្សេងៗมันអាចចេះបំលែងខ្លួនឬក៏ប្រែកលាឬក៏ចេះបំបាំងខ្លួនពីប្រទេសជិតខាងរត់មកចូលទីផ្សារដើម្បីលក់ក្នុងទីផ្សារប្រទេសកម្ពុជាទេបើមិនបើជាមិនមានរឿងនៅបើកដៃនៅកម្រិតតាមមួយនៅខាងថ្នាក់ក្រោមអញ្ចឹងនេះគឺជាបញ្ហាមួយដែលគួរតែគិតពិចារណាឲ្យការពង្រឹងគ្រប់គ្រងទៅលើការប្រើនាំចូលផលិតផល
បសុសត្វពីប្រទេសជិតខាងគូត្រូវបានពិចារណាឡើងវិញហើយពង្រឹងច្បាប់បន្ថែមទៀតពិសេសទៅពិនិត្យលើគុណភាពគុណវិវត្តរបស់មន្ត្រីមួយចំនួនបាទដែលបានធ្វើឲ្យបញ្ហាបាទលោកថេងសាវឿនមានមិត្តអ្នកស្ដាប់នឹងទស្សនាកម្មវិធីយើងផ្ដល់គំនិតអញ្ចេះបាទថារដ្ឋគួរតម្លើងពន្ធដារនាំចូលលើរបស់នាំចូលពីប្រទេសដទៃប្រទេសជិតខាងក៏ដោយប្រទេសឆ្ងាយក៏ដោយត្រូវតែយកពន្ធចុះបើសិនណាជាពន្ធលើពងមិនពងទាពីប្រទេសវៀតណាមឬក៏ពីប្រទេសថៃរដ្ឋធ្វើមិនបានតើធ្វើយ៉ាងម៉េចបាទតើគួរដាក់យកពន្ធនេះសម្រាប់ខ្ញុំមានកត្តាផលលំបាកនិងផលចំណេញផលលំបាកត្រង់ថាប្រសិនបើយើងរត់មិនទាន់បានរៀបចំនៅប្រព័ន្ធគ្រប់គ្រងផលិតផលក្នុងស្រុកឲ្យបានពេញលេញទាំងគ្រប់គ្រងក្នុងស្រុកទេការនាំចូលយកពន្ធថ្លៃពីប្រទេសជិតខាងដែលនាំចូលមកលក់កម្ពុជាអាចនឹងជាបញ្ហាកង្វះការផ្គត់ផ្គង់ហូបចំណីអាហារពីព្រោះថាយើងឃើញហើយការផ្គត់ផ្គង់ក្នុងស្រុកប្រទេសកម្ពុជាយើងទៅតាមរដូវទេមិនទាន់មានការរៀបចំឲ្យមានការផ្គត់ផ្គង់ជាលក្ខណៈជួបលាប់នៅឡើយទេដោយសារតែប្រជាពលរដ្ឋដូចខ្ញុំបានរៀបរាប់ពីដើមអញ្ចឹងគឺថាចិញ្ចឹមសត្វដំណាំដោយខ្លួនឯងប្រើធនធានដោយខ្លួនឯងហើយរស់ក៏ខ្លួនឯងលក់ក៏រកទីផ្សារដោយខ្លួនឯងអញ្ចឹងនេះជាចំណុចមួយក៏ប៉ុន្តែវាមានផលល្អហើយដែលគិតទៅលើការយកពន្ធថ្លៃក៏ប៉ុន្តែនៅចំណុចខ្លះយើងគិតថាទីផ្សារសេរីរួមជាមួយនឹងកម្ពុជាជាសមាជិករបស់អង្គការពាណិជ្ជកម្មពិភពលោកទីផ្សារនោះត្រូវតែអនុវត្តនៅប្រព័ន្ធពន្ធអន្តរជាតិចង់មិនចង់នៅតែមានការលើកលែងពន្ធបែបដូចនោះឯងប៉ុន្តែជាយុទ្ធសាស្ត្រត្រូវតែដោះស្រាយអំពីការដោះស្រាយលើកកម្ពស់ផលិតផលក្នុងស្រុកជាអន្តរជាតិរឿងទី1រឿងទី2ប្រជាពលរដ្ឋខ្ញុំអំពាវនាវដល់កសិករប្រជាពលរដ្ឋរួមជាមួយបងប្អូនអ្នកបរិភោគទាំងអស់ដែលជាជនជាតិខ្មែរទាំងអស់សូមមេត្តាបើគាំទ្រស្រឡាញ់ជាតិស្រឡាញ់ជនរួមជាតិចង់បង្កើតមុខរបរបង្កើតប្រាក់ចំណូលនិងស្រឡាញ់ជាតិខ្លួនឯងគួរតែអ្នកមកលើកទឹកចិត្តបរិភោគក៏ដូចជាជួយទិញនៅផលិតផលរបស់ប្រជាពលរដ្ឋខ្មែរទោះបីជាមានតម្លៃថ្លៃទៅបន្តិចតួចក៏ដោយក៏ប៉ុន្តែយើងគិតថាការផលិតរបស់ប្រជាពលរដ្ឋខ្មែររបស់កសិករខ្មែរគឺអាចធានាបានអំពីគុណភាពហើយធ្វើមិនឲ្យប៉ះពាល់ដល់សុខភាពទៀតបើយើងដូចលោកវិសុទ្ធបានលើកឡើងអញ្ចឹងថាផលិតផលមកនាំចូលពីក្រៅប្រទេសมันប្រកាសថាល្អនិងមានគុណភាពទេប៉ុន្តែផលិតផលក្នុងស្រុកអាចធានាបានអូកាសនៃពងទានៅប្រជាពលរដ្ឋយើងចិញ្ចឹមនៅត្រឹមស្រុកសាច់កដានេះហ្នឹងបើដឹកមកភ្នំពេញប្រើពេលប្រហែលម៉ោង2ម៉ោង1ម៉ោងទៅចុះមកដល់ម៉ោងជាងបាទបាទប៉ុន្តែបើសិនជាយើងចង់បានផលិតផលថោកដែលនាំចូលពីប្រទេសថៃប្រទេសវៀតណាមហើយពេលខ្លះសូម្បីតែជង្គង់មន់ជើងមន់ខ្លះដែលកន្លងមកអាញាធរលោកបានចាត់វិធានការចាប់គឺផ្ទុកពោពេញទៅដោយសារធាតុគីមីហើយដល់ពេលញ៉ាំសារធាតុគីមីនាំគ្នាឈឺបង់លុយយកលុយយកកាក់ទៅព្យាបាលពេទ្យហើយសូមព្យាបាលនៅណាទៅព្យាបាលនៅប្រទេសក្រៅប្រទេសទៅទៀតអញ្ចឹងចង់ឲ្យប្រជាពលរដ្ឋខ្មែរដែលស្រឡាញ់ជាតិខ្មែរស្រឡាញ់កសិករទាំងអស់ត្រូវតែគិតគូរត្រូវតែជួយលើកកម្ពស់ទីផ្សារហើយមិនចាំបាច់តាបាទបាទមិនអាចពឹងផ្អែកតែតាក្រសួងឬក៏មន្ទីរឬក៏អាជ្ញាធរទាំងស្រុងទេប៉ុន្តែយើងក៏ត្រូវជួយពលរដ្ឋខ្មែរខ្លួនឯងដែរបាទជាតិខ្មែរយើងកន្លងមកដោយសារតែការសាមគ្គីស្រឡាញ់គ្នាដូចជាការស្ទូងលើកដៃដូចជាការជួយគ្នាគឺយើងឃើញថាមានការរីកចម្រើនណាស់ក៏ប៉ុន្តែនៅពេលច្បាប់នេះដោយសារតែមនោគមវិជាទៀងមនោគមទីផ្សារទៀងមនោគមបរទេសបានធ្វើឲ្យជាតិខ្មែរបែកបាក់ធ្វើឲ្យទៀងអ្នកនយោបាយទាំងនាំរួមជាមួយជប់ជប់ប្រើផលិតផលខ្មែរអញ្ចឹងហ៎បាទបាទជុំតបរទេសហើយចូលចិត្តស្រឡាញ់របស់ណាដែលថោកថោកណាក៏ប៉ុន្តែផលិតផលទាំងអស់នោះមិនមានគុណភាពទេហើយយើងឃើញថាផលិតផលខ្មែរយ៉ាងហោចណាស់ជាតិខ្មែរបានកសាងអង្គរប្រាសាទដែលជាផលិតផលស្នាដៃមានអាយុកាលវែងឆ្ងាយវែងហើយមានអាយុរាប់ពាន់ឆ្នាំប្រកបដោយគុណភាពជាងជាតិសាសន៍ដទៃផ្សេងៗនៅទីខាងយើងផងបាទបាទបាទសូមអរគុណលោកថេងសុវណ្ណតើលោកអាចដឹងបានទេថាគ្រួសារមួយចិញ្ចឹមមាន់ចិញ្ចឹមទាយកសុទ្ធលក់អាចខ្ចីបុលធនធានទុនពីធនាគារមួយគ្រួសារចំនួនប៉ុន្មានហើយនៅខេត្តណាខ្លះបាទប
ាត់លោកហាសានវាអាស្រ័យទៅលើការប្រកបអាជីវកម្មតូចឬក៏ធំប៉ុន្តែជាក់ស្ដែងណាស់គ្រាន់តែចិញ្ចឹមមួនយកសាច់ត្រឹមតែមួន10ក្បាលគាត់ត្រូវប្រើប្រាស់នៅធនធានថវិកាយ៉ាងហោចណាស់យ៉ាងតិចបំផុតគឺ150ដុល្លារឬក៏60ម៉ឺនរៀលនឹងប្រមាណ10ក្បាលអញ្ចឹងបើយើងគិតចំនួនមួនឬក៏ចំនួនទាយកមជ្ឈមភៈនេះទៅធ្វើការគិអានីខ្ញុំគិតថាច្រើនអាស្រ័យទៅលើពួកគាត់ថាតើរៀបចំទំហំនៃការរៀបចំចិញ្ចឹមហ្នឹងមានទំហំតូចឬក៏ទំហំធំនេះជារឿងទី1រឿងទី2អាចជាការពិតណាស់ប្រជាពលរដ្ឋខ្មែរឥឡូវនេះដោយសារតែមិនមានទុនក្នុងការគាំពៀក្នុងការជួយអញ្ចឹងគាត់ត្រូវស្វែងរកខ្ចីបុលដោយខ្លួនឯងស្វែងរកការបច្ចេកទេសចិញ្ចឹមដោយខ្លួនឯងស្វែងរកទីផ្សារលក់ដោយខ្លួនឯងស្វែងរកបច្ចេកទេសក្នុងការវិកខ្ចប់ដឹកជញ្ជូនដោយខ្លួនឯងហើយក៏ស្វែងរកការប្រាក់ខាតដោយខ្លួនឯងហើយក៏ទទួលបន្ទុកនៃការបង់ប្រាក់ដោយខ្លួនឯងដែរបាទអញ្ចឹងខ្ញុំចង់ឲ្យជាសំណពររបស់ខ្ញុំស្នើសុំឲ្យរដ្ឋាភិបាលត្រូវតែនឹងដៃគូអភិវឌ្ឍន៍ផ្សេងផ្សេងធ្វើយ៉ាងណាជួយផ្តល់ទុនដល់កសិករក្នុងអត្រាការប្រាក់ទាបដើម្បីធ្វើយ៉ាងម៉េចឲ្យពួកគាត់អាចធ្វើកសិកម្មឬក៏ធ្វើជាសហគ្រាសធុនតូចដើម្បីបង្កើតនៅមុខរបរកសិកម្មរបស់គាត់លក់ទៅកុំឲ្យគាត់មានផលខាតពេកហើយអត្រាការប្រាក់ទាបអាចជួយសម្រួលក៏ដូចជាលើកទឹកចិត្តដល់តាក្រុមកសិករដែលជាអ្នកផលិតផងដែរនេះជារឿងទី1រឿងទី2ក៏ត្រូវគិតឡើងវិញនឹងរឿងឡើងវិញអំពីនីតិកម្មកសិកម្មពង្រឹងការត្រួតពិនិត្យគុណភាពផលិតផលកសិកម្មដែលនាំចូលពីប្រទេសជិតខាងពិសេសគឺផលិតផលកសិកម្មទាំងឡាយណាដែលប្រើប្រាស់នៅសារធាតុគីមីខ្ញុំនិយាយបែបនេះលើកឡើងបែបនេះមិនផ្ដោតតែទៅលើពងមួនពងទាទេប៉ុន្តែយើងមើលជាទូទៅដែរពីព្រោះថាដំណាំកសិកម្មនិងម្ហូបអាហារគឺនាំចូលច្រើនណាស់ពីប្រទេសជិតខាងមកលក់នៅទីផ្សារក្នុងប្រទេសកម្ពុជាដែលជាហេតុធ្វើឲ្យមានបញ្ហាវិបត្តិផលិតផលក្នុងស្រុករបស់ប្រជាពលរដ្ឋខ្មែរហ្នឹងមិនទាន់ទទួលបាននៅតម្លៃសមរម្យនៅឡើយហើយបាទមួយបន្ទាត់ក៏គិតឲ្យមន្ត្រីនៅថ្នាក់ក្រោមជួយធ្វើការស្វែងស្វែងរកវិភាគសាក្នុងការបន្តជួយវិភាគសាពួកដូចជាគាំទ្រដល់កសិករទៅលើការលើកកម្ពស់វិស័យកសិកម្មជួយផ្ដល់នៅយុទ្ធសាស្ត្រក្នុងការកែច្នៃផលិតផលកសិកម្មក៏ល្អជាងជាងឲ្យមិនថាក្រោមភូមិឃុំមួយចំនួនរវល់តែដើរតាមដានប្រជាពលរដ្ឋរៀបចំប្រជាពលរដ្ឋចូលនិន្នាការនេះគិតនិន្នាការចូលគម្រាមកំហែងក៏កាត់ឈ្មោះប្រជាពលរដ្ឋណាដែលហ៊ានលើកឡើងនៅក្តីកង្វល់លើកឡើងនៅបញ្ហារបស់ពលរដ្ឋលើកឡើងអំពីផលប៉ះចាត់ចូលជាក្រុមបកប្រឆាំងណាហើយជាចោតប្រកាន់លៀបពួរគាត់ថាជាអ្នកទៅនឹងជួបទៅនឹងស្ថានភាពនយោបាយអាចជាការពិតបើសិនជាដោះស្រាយបញ្ហាសង្គមបានគ្មាននរណាគេរិះគន់ទេបាទគឺមាននរណាទៅអវ៉ាទេសំខាន់គឺបញ្ហាដែលកើតមានឡើងនឹងមិនទាន់ត្រូវបានដោះស្រាយហើយការលើកឡើងក៏ដូចជាវេទិកាឬក៏កិច្ចពិភាក្សាថ្ងៃនេះលើកឡើងក្នុងន័យស្ថាបនាលើកឡើងក្នុងន័យចូលរួមចំណែកទាំងអស់គ្នាក្នុងការដោះស្រាយបញ្ហាជាតិបាទដោះស្រាយបញ្ហាបាទសមាជិកនៃភគីចម្រុះនៃមតិចម្រុះដើម្បីអភិវឌ្ឍនិងស្ថាបនាហើយជាទូទៅហើយនៅពេលដែលកាន់កាប់ការងារអាជ្ញាធរសាធារណៈច្បាស់ណាស់រងនឹងការនិន្ទារងនឹងការលើកឡើងជាសាធារណមតិប្រទេសណាក៏ដូចប្រទេសណាសូម្បីតែប្រទេសអភិវឌ្ឍដូចជាប្រទេសសហរដ្ឋអាមេរិកដែលលោកខាសាននិងលោកតាំងសារ៉ាដានៅជាដើមលោកដែលជាប្រទេសមហាអំណាចហើយនៅតែពលរដ្ឋរបស់សហរដ្ឋអាមេរិកនៅតែពលរដ្ឋរបស់សហភាពអឺរ៉ុបធ្វើការរិះគន់ធ្វើការតស៊ូមតិធ្វើការលើកឡើងអំពីបញ្ហាការលើកឡើងអំពីបញ្ហាលើកឡើងអំពីយុទ្ធសាស្ត្រគណិតទាំងអស់នេះគឺជាការស្ថាបនាមួយជាការចង់ឆ្លុះបញ្ចាំងនឹងឲ្យមើលឃើញអំពីដំណើរការដោះស្រាយមួយប្រកបមានភាពល្អប្រសើរយើងមិនចង់ឲ្យបញ្ហានេះក
្លាយទៅជាបញ្ហាជុំទួលជុំទួលល្មិតតមូលសំក្រិចនាំឲ្យវាបង្កើតនៅបាតុភិបមួយដែលបាត់បង់នៅការទុកចិត្តរបស់ប្រជាពលរដ្ឋទៅលើអញ្ញកសាធារណៈនោះឡើយបាទនេះគឺការលើកឡើងបាទមានឬក៏ចេតនាការរិះគន់ដើម្បីវាយប្រហារលើអ្នកដទៃណាឡើយបាទនេះអ្វីបាទសូមអរគុណលោកថេងជួន